ប្អូនមកគ្រាប់នេះគឺស្អាតមែនទែនណា នេះបើសិនជាបានប៉ុណ្ណឹងរហូតប្រហែលជាត្រឹមមួយខ្សែពីរខ្សែគឺឆ្នៃជូនបងប្អូនមកនេះមកគ្រាប់គ្រាប់ឡតឡតល្អទូចតែឡតឡតល្អនេះបានពីកន្លែងនេះនេះបានពីកន្លែងនេះនេះទូចពេកនេះទូចពេកធ្វើអត់កើតទេតែប៉ុណ្នេះគឺបានហើយឥឡូវជាមួយយើងបិទ flash ដើម្បីមើលពន្លឺដែលចាំងពីព្រះអាទិត្យពន្លឺចាំងពីព្រះអាទិត្យពន្លឺដែលចាំងពីព្រះអាទិត្យមកគឺថាលឿងទុំស្អាតនេះឃើញទេហ្នឹងហើយបើសិនជាបានប៉ុណ្ណឹងអាចឆ្នៃបានតម្រង់9លីអីហ្នឹងបាទ9លីហ្នឹងហើយ10លីហ្នឹងបើសិនជាបានមួយខ្សែពីរខ្សែធ្វើទៅគឺស្អាតមែនទែនណាមើលដូចកម្មដៃរបស់ខ្ញុំនេះឃើញហើយខ្ញុំនេះគឺធ្វើពាក់សិនណាអត់តន់គ្រប់ទេនេះមានស្នាមខ្លៃខ្លះមានក្របខ្លះក៏ល្អ100%ក្របខ្លះក៏អត់ទេណាហ្នឹងហើយអញ្ចឹងគឺអន្សមមែនទែនបងប្អូនអត់មានអន្សមមួយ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 តម្រាំបានហ្នឹងហើយនឹងគឺត្បូងថ្មធម្មជាតិរបស់យើងក្នុងខេត្តព្រះវិហារហ្នឹងហើយខ្មែរយើងសុទ្ធណាអត់មានយកមកពីបរទេសណាទេហ្នឹងហើយអត់មានយកមកពីបរទេសណាទេគឺសំណាសំនេះឃើញគឺថាក្រយ៉ៅស្អាតមែនទែនបងប្អូនអរគ្នាច្រឡំបាទសរសៃកាត់ណាហ្នឹងហើយជាអំបូរក្រយ៉ៅហ្នឹងហើយតែគាត់ថានេះមើលឆ្នូតគេស្អាតមែនទែនណាអាចយកទៅកាត់ឆ្នៃបានមួយគ្រាប់ពីរគ្រាប់3គ្រាប់ដែលមានទំហំ16លីឬមួយក៏14លីបានណាហ្នឹងហើយប៉ុណ្ណឹងបានប្រហែលគ្រាប់ហ្នឹងហើយយើងត្រូវការរោទៀតឯងបានមកប៉ុណ្ណាទៀតអញ្ចឹងតើទៅរោទៀតសំទៀតរំបានដូចគ្នានឹងមួយខ្សែមួយខ្សែហ្នឹងហើយបើថាយកទៅលាយជាមួយពណ៌ផ្សេងផ្សេងអាចបានមួយខ្សែគេដែរតែយើងមើលទៅឃើញលាយពណ៌រាប់ខែមានពេលខ្លះដល់ឆ្នាំក៏មានដែរធ្វើត្បិតថាវាសម្បូរនៅលើពីពេញដីដូចយើងឃើញកតិចកតិចអញ្ចឹងដូចយើងឃើញកតិចកតិចអញ្ចឹងកតិចកតិចអញ្ចឹងឃើញនៅដីប៉ុន្តែមិនមែនមានជំរឿសទេបើន័យថាមិនមែនមានជំរឿសសម្រាប់ការប្រើប្រាស់ល្អគ្រប់គ្រាន់និងតម្រូវការល្អគ្រប់គ្រាន់តាមអ្វីដែលបងប្អូនត្រូវការនោះទេព្រោះវាជាធម្មជាតិនេះជាធម្មជាតិអញ្ចឹងបើយើងយកមកពីក្រៅស្រុកអាចនឹងល្អព្រោះដោយសារតែការធ្វើការស្វែងរកក៏ដូចជាផ្សេងៗគឺគេមានលក្ខណៈធំហ្នឹងហើយឬមួយក៏គេមានបច្ចេកទេសក្នុងការបង្កើតអីផ្សេងៗអញ្ចឹងទៅអានឹងតាមហេតុផលរបស់គេអញ្ចឹងមានប៉ុណ្នេះអរគុណសម្រាប់ការចូលរួមទស្សនាហើយនិងការគ្រប់គ្រងជូនពរក្នុងឱកាសឆ្នាំថ្មីឲ្យបងប្អូនបានលៀបបានជ័យសិរីសួស្តីមានសុភមង្គលសុខភាពល្អសំណាងល្អទាំងអស់គ្នាបាទអរគុណគ្រប់ជម្រាបលា។